ទស្សនិកជនជាទីមេត្រីសូមវិមជ្ចាប់រំអំពីព័ត៌មានថ្មីជាបន្តបកស្រាយទៅនឹងការនាំចេញ album ចម្រៀងនៅក្នុងវិស័យ K-pop ដែលបាននាំចេញទៅក្រៅប្រទេសនោះគឺត្រូវបានរាយការណ៍មកថាកើនឡើងរហូតដល់132លានដុល្លារនៅក្នុងឆមាសដំបូងនៃឆ្នាំ2023នេះហើយទស្សនិកជនការកើនឡើងនេះផងដែរត្រូវបានគេដឹងថាគឺជាលើកដំបូងមិនធ្លាប់មានពីមុនមក អលឡបុងចម្រៀងកូរ៉េត្រូវបាននាំចេញសរុបជាតម្លៃកើនដល់132លានដុល្លារនៅក្នុងឆមីទី1នៃឆ្នាំ2023ខណៈអាមេរិកនិងចិនគឺជាទីផ្សារដ៏ធំបំផុតនៃការនាំចេញនេះនេះបើតាមការចេញផ្សាយរបស់សាព័ត៌មាន Korean Chung Ang Daily របិយការខាងលើគឺបង្ហាញទៅលើស្ថិតិនៃនាំចូលនិងនាំចេញដែលចេញផ្សាយដោយសេវាកយកូរ៉េនាពេលថ្មីថ្មីនេះដោយបង្ហាញពីការកើនឡើង17កដកសញ្ញា1%ធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ ឆ្នាំ2022នឹងជាទួលេខខ្ពស់បំផុតបំផុតមានពីមុនមកប្រទេសជប៉ុនបាននាំមុខក្នុងការនាំចេញ album ចម្រៀងរបស់កូរ៉េជាមួយនឹងទឹកប្រាក់ចំនួន48លានដុល្លារបន្ថមកសាររដ្ឋអាមេរិកចំនួន32លានដុល្លារនិងប្រទេសជិនចំនួន22លានដុល្លារក្រៅពីនេះអាឡឺម៉ង់តៃវ៉ាន់ហុងកុងហូឡុងចក្រភពអង់គ្លេសនិងបារាំងក៏ត្រូវបានបញ្ចូលក្នុងបញ្ជីនាំចេញ album កម្ពូលទាំង10របស់កូរ៉េផងដែរ បាយងទៅតាមលោកឈុយខ្វាំងហូដែលជាអក្សរលេខាធិការនៃសមាគមមេតការดន្ត្រីកូរ៉េបាទនិយាយថាវិស័យ K-pop ដែលពេលនេះត្រូវបានតំណាងដោយ BTS និង BLACKPINK ក្លាយជាប្រភេទดន្ត្រីដ៏ពេញនិយមនៅក្នុងទីផ្សារសារដ្ឋអាមេរិកនាពេលបច្ចុប្បន្នហើយតម្រួមដើរមកដល់ចំណុចនេះយើងបានចំណាយពេលច្រើនឆ្នាំ